លោកហៃមុនទីងជាជើងឯករត់ម៉ារ៉ាតុងនៅកម្ពុជាបានចូលរួមប្រកួតជើងឯកកីឡាអូឡាំពិកនៅទីក្រុងប៉េកាំងឆ្នាំ 2008បានចូលរួមប្រកួតជើងឯកកីឡាអាស៊ីអាគ្នេយ៍នៅប្រទេសឡាវឆ្នាំ 2009 ទោះបីជាគ្មានការឧបត្ថម្ភក៏កីឡាករហៃមុនទីង នៅតែបន្តធ្វើការបង្ហាត់ដោយខ្លួនឯងតាមដងផ្លូវនានាដែលមានចរាចរណ៍ដ៏មមាញឹកហើយអាចមានគ្រោះថ្នាក់ទៀតផងនៅក្នុងទីក្រុងភ្នំពេញនៅខេត្តស្ទឹងត្រែងទៅកាន់រាជធានីភ្នំពេញ ដើម្បីបង្កើនការយល់ដឹងពីព្រោះលោកហៃមុនទីង ត្រូវត្រៀមខ្លួនសម្រាប់សមរភូមិជើងឯកកីឡាអូឡាំពិកឆ្នាំ 2016 នៅពេលខាងមុខនេះ ដើម្បីចូលរួម